ជម្រាបសួរសួស្តីអ្នកទាំងអស់គ្នាឥឡូវនេះខ្ញុំមកអាន boxing order ថ្ងៃនេះតឹមតមកដល់ចាំរងចាំមើលទាំងអស់គ្នាថាក្នុងនេះមានអីគេហើយរូបរាងវាយ៉ាងម៉េចនេះកបោកខូចអូខេចាំរងចាំមើលទាំងអស់គ្នាថានៅក្នុងនោះមានអីហើយពណ៌អីហើយរូបរាងយ៉ាងម៉េចប្រអប់ដូចយើងធំដល់ទេប្រអប់ចាំរងចាំមើលទាំងអស់គ្នាជីវិតវាចូលឥឡូវខ្ញុំដកចេញមកក្រៅហើយនេះគឺជាកបោកនេះអសរគេម៉ាក់គេនេះខាងក្រោយហើយយើងចាប់ផ្ដើមបកមើលវ៉ាវថ្ងៃទៅឃើញស្បែកយើងស្អាតមានស្រោគេហើយរូតខាងក្នុងធំមានហូតកប៉ៅនេះនេះទេយងអានេះដូចសវត្ថភាពវាលឺសលេងពេលគេលួតអីទៅវាលោតអស់ហើយមានតែប៉ុណ្ណឹងអានេះគឺជាថ្នាំស្អាតអូខៃដៃសិនពណ៌គេដៃនេះដៃដៃគឺពណ៌ទៅដោះគូដោះគូនេះមានផ្លាកពីខាងក្រោយស្អាតធំមើលបវះច្អាមណា1 2 2ច្អាមតិចហើយនេះគឺជាតម្លៃដាក់ឲ្យចិត្តតម្លៃពេញខ្ញុំទិញតម្លៃសែលឃ្លៀរហ្នឹងស្អាតខ្ញុំទិញពណ៌នេះត្រូវជាមួយនឹងខ្ញុំ order កបោកអត់ទូដាក់លុយហើយពេលតាមណាដាក់អ៊ីវ៉ាន់កូនស្រួលវាធំនិយាយទៅពណ៌កបោកនេះវាពណ៌ទៅដោះគោហើយវាស៊ីនឹងជាមួយកបោកនេះខ្ញុំ order ថ្ងៃមុនណាឃើញទេទៅដោះគោដូចគ្នាហើយពណ៌ក៏ដូចគ្នាដែរខ្ញុំស្រឡាញ់ខ្ញុំស្រឡាញ់ពណ៌ហ្នឹងពណ៌ដូចគ្នាតែខាងក្នុងចេះណាបាទនេះពណ៌ដូចគ្នា